សួស្តីបងប្អូនពុកម៉ែជនរួមជាតិទាំងអស់ស្វាគមន៍មកកាន់ឆាណែលចំណេះដឹងទូទៅរបស់ខ្ញុំបាទវីដេអូរបស់ខ្ញុំបាទថ្ងៃនេះនឹងនាំអារម្មណ៍បងប្អូនទាំងអស់គ្នាទៅយល់ឲ្យបានច្បាស់អំពីបាតុភូតចន្ទគ្រាសនិងសូរ្យគ្រាសថាតើបាតុភូតទាំងពីរកើតឡើងដោយសារអ្វីប៉ុន្តែមុននឹងបងប្អូនទាំងអស់គ្នាស្ដាប់នៅវីដេអូសូមជួយចុចលើពាក្យ ពួកយើងប្រកាសជាបានធ្លាប់ដឹងហើយពីបាតុភូតសូរ្យគ្រាសនិងចន្ទគ្រាសដែលបានកើតឡើងមកលើពិភពលោកអត្តសញ្ញាណរបស់សូរ្យគ្រាសនិងចន្ទគ្រាសត្រូវបានគេកំណត់តាំងពីអតីតកាលជាពិសេសបាតុភូតទាំងពីរគឺបានកើតឡើងពីធម្មជាតិតែប៉ុណ្ណោះវីដេអូរបស់ខ្ញុំបាទថ្ងៃនេះនឹងនាំអារម្មណ៍បងប្អូនទាំងអស់គ្នាទៅស្វែងយល់អំពីបាតុភូតចន្ទគ្រាសនិងសូរ្យគ្រាសថាតើបាតុភូតទាំងពីរកើតឡើងដោយសារអ្វី ចង់ដឹងច្បាស់យើងទៅស្ដាប់វីដេអូទាំងអស់គ្នាបាតុភូតគ្រាសដែលភាសាអង់គ្លេសគេហៅថា eclipse គឺជាបាតុភូតអវកាសដែលកើតឡើងនៅក្នុងពេលអង្គមួយធ្វើដំណើរចូលក្នុងស្រមោលអង្គមួយទៀតនៅពេលដែលបាតុភូតគ្រាសកើតឡើងក្នុងប្រព័ន្ធតារាឧទាហរណ៍ក្នុងប្រព័ន្ធព្រះអាទិត្យគឺវាបង្កើតបានជាលំនាំតម្រៀបរត់ត្រង់ជួរលើបន្ទាត់តែមួយរវាងអង្គ3ឬច្រើនជាងនេះ ភាគច្រើនគេប្រើបាតុភូតគ្រាសដើម្បីពណ៌នាបាតុភូតសូរ្យគ្រាសដែលកើតឡើងនៅពេលដែលស្រមោលព្រះច័ន្ទឆ្លងកាត់លើផ្ទៃផែនដីនិងបាតុភូតចន្ទគ្រាសដែលកើតឡើងនៅពេលដែលព្រះច័ន្ទធ្វើដំណើរចូលក្នុងស្រមោលរបស់ផែនដីទោះបីជាយ៉ាងណាក៏ដោយគេក៏ប្រើវាដើម្បីពិពណ៌នាពីប្រព័ន្ធផ្សេងទៀតក្រៅពីប្រព័ន្ធផែនដីនិងព្រះច័ន្ទដែរឥឡូវយើងទៅមើលបាតុភូតចន្ទគ្រាសវិញម្ដង ចន្ទគ្រាសកើតឡើងនៅពេលវគ្គព្រះអាទិត្យស្ថិតនៅពីក្រោយផែនដីដូច្នោះផែនដីស្ថិតនៅចន្លោះព្រះអាទិត្យនិងព្រះច័ន្ទនៅពេលលំនាំបែបនេះកើតឡើងជួនកាលព្រះច័ន្ទឆ្លងកាត់ស្រមោលផែនដីបង្កើតបានជាចន្ទគ្រាសបាតុភូតនេះកើតឡើងនៅពេលព្រះច័ន្ទពេញវង់ប៉ុណ្ណោះប៉ុន្តែវាមិនកើតឡើងនៅគ្រប់ពេលនៃព្រះច័ន្ទពេញវង់នោះឡើយមូលហេតុនេះហើយគឺបណ្ដាមកពីព្រះច័ន្ទធ្វើដំណើរជុំវិញផែនដីដោយមុំត្រេត 5°ពីប្លង់បង្កើតឡើងដោយផែនដីនិងព្រះអាទិត្យចន្ទគ្រាសកើតឡើងតែនៅពេលដែលព្រះអាទិត្យផែនដីនិងព្រះច័ន្ទស្ថិតនៅត្រង់ជួរលើប្លង់តែមួយជាមួយគ្នាតែប៉ុណ្ណោះហើយភាគច្រើននៅពេលព្រះច័ន្ទពេញវង់ព្រះច័ន្ទស្ថិតនៅខាងលើឬក្រោមបន្តិចពីប្លង់បង្កើតដោយព្រះអាទិត្យនិងផែនដីហើយស្រមោលផែនដីចោលទៅក្នុងលំហមិនចោលទៅលើព្រះច័ន្ទនោះទេ ចន្ទគ្រាសពេញកើតឡើងនៅពេលដែលព្រះច័ន្ទឆ្លងកាត់ផ្នែកងងឹតជាងគេបំផុតរបស់ស្រមោលផែនដីដោយសារស្រមោលរបស់ផែនដីធំជាងទំហំព្រះអាទិត្យនាំឲ្យចន្ទគ្រាសពេញកើតឡើងម្ដងយូរជាងមួយម៉ោងខណៈពេលព្រះច័ន្ទស្ថិតក្នុងស្រមោលព្រាលរបស់ផែនដីចន្ទគ្រាសមិនពេញនឹងកើតឡើងលោកអារីស្តូតបានប្រើបាតុភូតចន្ទគ្រាសនេះដើម្បីពន្យល់ពីរឿងស្វែររបស់ផែនដីនិយាយពីសូរ្យគ្រាសវិញ សូរ្យគ្រាសគឺកើតឡើងនៅពេលដែលព្រះច័ន្ទឆ្លងកាត់ចន្លោះព្រះអាទិត្យនិងផែនដីនៅពេលខ្លះស្រមោលរបស់ព្រះច័ន្ទចោលមកលើផ្នែកខ្លះរបស់ផែនដីបាតុភូតនេះកើតឡើងតែនៅពេលវគ្គព្រះច័ន្ទនៅពេលខែដាច់និងជាមួយព្រះអាទិត្យព្រះច័ន្ទនិងផែនដីស្ថិតនៅលើប្លង់ជាមួយគ្នាព្រឹត្តិការណ៍នេះមានឱកាសកើតឡើងតិចជាងចន្ទគ្រាសព្រោះមានតែផ្នែកតូចរបស់ផែនដីទទួលបានសូរ្យគ្រាសពេញ ទុយទៅវិញតំបន់ធំនៅលើផែនដីគឺទទួលបានចន្ទគ្រាសនៅថ្ងៃទី 24 តុលាឆ្នាំ 1995 មានសូរ្យគ្រាសពេញដែលគេអាចមើលឃើញផ្លូវដើររបស់វាកាត់តំបន់អាស៊ីអាគ្នេយ៍បណ្ដាញព័ត៌មានអន្តរជាតិបានបង្ហាញផ្លូវដើររបស់វាពីទិសពាយ័ព្យទៅទិសអាគ្នេយ៍ដោយកាត់ប្រទេសបួនគឺមីយ៉ាន់ម៉ាថៃកម្ពុជានិងវៀតណាមសូរ្យគ្រាសពេញនៅកម្ពុជាកាត់ខេត្តបាត់ដំបងសៀមរាបត្រង់អង្គរវត្ត នៅខេត្តកំពង់ចាមហើយធ្វើដំណើរឆ្ពោះទៅវៀតណាមនៅខេត្តសៀមរាបគេអាចមើលឃើញសូរ្យគ្រាសពេញតំបន់នោះងងឹតដូចយប់ហើយគេអាចមើលឃើញពន្លឺផ្កាយបានចំណែកនៅទីក្រុងភ្នំពេញគេអាចមើលឃើញសូរ្យគ្រាសមិនពេញប៉ុណ្ណោះឯតំបន់ផ្សេងទៀតដែលស្ថិតនៅក្នុងស្រមោលព្រាលគេមិនអាចមើលឃើញសូរ្យគ្រាសនោះឡើយនៅថ្ងៃទី 22 កក្កដាឆ្នាំ 2009 មានសូរ្យគ្រាសពេញមួយបានកើតឡើងរយៈពេល 6 នាទី និង 39 វិនាទីប៉ះចំតំបន់អាស៊ីរួមមានប្រទេសចិនជប៉ុនឥណ្ឌានិងនេប៉ាល់
hai miền nẹt test cho chỉ trang ba non kia từ test ná sâu kia nơi vận đa bật test chẳng đủ nơi campuchia kia ai khơi sờ mao bật chán băng phải hạ tật tâm tại sai sập hiện rồi vẫn nổ